ខ្ញុំមែនបានឡាយអាចទៅចាំដែរអូអរអរអត់ទៅអឺចាអឺហ្វនហ្វនប្រពន្ធគាត់ថាថាស្រឡាញ់កញ្ញារ៉ាប៊ីសុំថាម្នាក់មកសើអូណាចង់ទៅលឿនដៃអូថាបិទអស់គ្នាអូឥឡូវថាពូតំណាងឲ្យបងប្អូនពលកករគេមកអត់ទេបងមកឡើងឯងថាវិញណាបាត់អាឡើងឡើងមកឡើងគេថាគេឲ្យថាមកថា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 អរណាដែលឡើងមកថាប្រហែលណានេះមិនស្អាតទេបងទៅអើតាប៉ះក៏យកទៅអេណាមអត់ថាឆ្កែឡើងមកឡើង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 មកអីមកទៅអេយ៉ាទៅតាមតែមានអីហេគំគំមកទីធូបទៅមកទៅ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 ទមនុស្សដែលមុខដូចអត់សុបៃអញ្ចឹងចាំស្រឡាញ់គាត់តែអូទុកបី31ចិត្តយ៉ាក់ពីរអញ្ចឹងហ៎ឥឡូវគាត់ថាត្រង់ណាគាត់ខ្លួនឯងចិត្តយើងទៅអត់ខែអត់ខែគាត់ថាត្រង់មកឆែកចាំចាំវិញតែឆែកវិញអូឥឡូវចាមិនអត់ពូណាមិនអត់ពូណាឥឡូវខ្ញុំសុំឈុតមួយឈុតឈុតប្រាំនេះសុំឆ្លាញ់គាត់ឲ្យគាត់ថាប្រាក់មីតើអាបាត់ស្ពីតមកឲ្យទូសៃទៅទូសៃទៅចូលទៅសៃសោណាកំផៃអូនកំផៃអូនិយាយបានមនុស្សអត់ខកថាប្រាក់អូនអើយតើឥឡូវតាម1 2 3 action លឿនទៅកុំមើលមកគេពីមិនដៃវិញគេថាស្អាតស្អាតអូខេគាត់មិនណាគេស្អាតណាអីកុំមើលស្អាតគេមើលទៅគេរកតែប្រុសមកទៅអូគេចង់គេទៅមកទៅតាមខ្ញុំជិះងាយអូនអើបាទតែខ្ញុំត្រូវលាក់ចរិតខ្លះលាក់ចរិតទៀតពរីឯងក៏ស្អាតមួយពាក់អាវសំយ៉ាងសក់ក្រហមយ៉ាងគួរអត់ណែអូនអូនអូនពីអូនមើលមើលសក់ក្រហមពិបាកដាក់ពូនទៅដល់គេស្នេហាគេសំអល់ខោអារម្មណ៍វិញតាសំម្ដងទៀតឈ្មោះសួរឈ្មោះអីឈ្មោះអូនឈ្មោះអីយ៉ាយឈ្មោះយ៉ាយកាយឲ្យអូនកាយឲ្យអេកាយឆ្លើយណាឆ្លើយតាជាបឋមគុណសូមគោរពបតរាគោរពព្រះអង្គយើងជាតិជំរំជាតិទាំងអស់ឃើញសេចក្ដីមែនហើយកាយឲ្យយើបាទយកព្រះសូមពកលផ្កានេះការគិតបាយព្រះទេបាទកាយយកចុះអញ្ចឹងសួរកាយថាស្រឡាញ់បងអត់ស្រឡាញ់បានគេវិញស្រឡាញ់ហើយកាយឡើងមកចង់ថើបបងមែនចាថើបកន្លែងណាហើយសួរចូលស្លេគាត់ណាមើលមើលមើលចង់ថើបបងចង់ថើបបងមែនចង់អូខេនិយាយមកសុំសុំអត់ដៃជួយខ្ញុំនិយាយ
ើចង់ថាបងអត់ចង់ចង់ថាកន្លែងណាបែមាត់បងអូយអាកន្លែងល្អល្អមិនថាថាអាកន្លែងយះយះអាឡូវដាក់មាត់មកបងដាក់មាត់មកហ៎គេមកចោលអីអាឡូវទៅទៅមិនទីអេអីគេនិយាយទៅឡើងបងអានមកមកឡើងដូចទីភាកវិញអត់ទេបងអានមកមកអើបាយអូនតើទៅទីណាឲ្យតើធ្វើតើព្រៀតបងអានមកមកបងខ្លាចអីអើតើបានมาสิมันต้องต้องหลานน้องโอ้อีมาสิมันต้องหาไอ้น้องไอ้ต้องมาค่อยไอ้ไอ้ติ๊กมองไปดิๆๆจะสไลด์มันจะน้องอดสไลด์เดี๋ยวเด้อโอ้ยจะมือสไลด์บังไอ้นึกมันนั่งเฮียนใหญ่ถ้าสไลด์อยากเซ็งกับดาลมกบังไอ้นี่โอ้ยมีพี่ลูกกับเพื่อนจ๊ะๆเฮ้อ่ะก็น้องก็บ่สไลด์อะไรเจ้มีบัดมีบัดติดนะនៅបាត់ទៀតបាត់ទៀតទៅបាត់ទៀតក៏តែឯងហ្នឹងមកមកទីពេលជីយាយតែឯងណាបាទនៅភិសវត្តតចេញភិសវត្តនៅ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 គេឡើងមកឈប់ហ្នឹងអឺអឺគេទីកម្លាំងលើកម្លាំងលើគេម្ដងហ្នឹងបាទលើនេះចង់ឲ្យបងអូនថាវិញចាំទីចុះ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 អើយមិនបកថាមុខស្អាតមានសំណាងទេណាហើយងោចាំងាន់ទេថាមក្រោយវិញអូនអេស្រាប់ទៅនេះទៀតអីប្រាអូមកមកថាមកឡៃណាប្រយ័ត្នទៅបបទៅថាដល់មកទៀតហើយវ៉ាវ៉ាគាត់អេអូញ៉ាំមិនអាយញ៉ាំមកគាត់ឆ្លាញ់ញ៉ាំតែម៉ៃឆ្លាញ់ញ៉ាំមែនបានឡៃអូអាឡាឡាអត់ទាអាឡាវិសាចឹងអូអូចាំមកអេអេអេអូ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 ឡាមកជុំនេះជួយយើងហៅបានមកខ្សិនអាពេលសំណាមណាអូយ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